ស៊ីចិនតាជាក្រុមហ៊ុនលំដាប់ពិភពលោកដ៏ធំមួយ មានទីស្នាក់ការកណ្ដាលនៅប្រទេសស្វីសកំពុងមានប្រតិបត្តិការនៅជាង100ប្រទេសជុំវិញពិភពលោកឈានមុខគេលើបច្ចេកវិទ្យានិងនវានុវត្តន៍ដែលប្រកបដោយនិរន្តរភាពក្នុងវិស័យកសិកម្មដែលបាននាំមកនូវផលិតផល និងសេវាកម្មសម្បូរបែបដើម្បីបម្រើផលប្រយោជន៍របស់កសិករសហគមន៍និងពិភពលោកទាំងមូល ដែលមានបទពិសោធន៍ជាង250ឆ្នាំលើការសិក្សាស្រាវជ្រាវនិងអភិវឌ្ឍក្នុងវិស័យកសិកម្មមានបុគ្គលិកចំនួន57,000នាក់ធ្វើការជាមួយក្រុមហ៊ុនក្នុងនោះមានអ្នកវិទ្យាសាស្ត្រផ្នែកស្រាវជ្រាវជាង6,000រូបធ្វើការវិនិយោគជាង1.4ពាន់លានដុល្លារក្នុងមួយឆ្នាំមួយឆ្នាំសម្រាប់សកម្មភាពសិក្សាស្រាវជ្រាវនិងអភិវឌ្ឍផលិតផលទទួលបានភាពជោគជ័យលើគ្រាប់ពូជដំណាំនិងថ្នាំកសិកម្មថ្មីៗរាប់ពាន់ប្រភេទមានមោទនភាពដែលបានសហការជាមួយរាប់រយសាកលវិទ្យាល័យនិងវិទ្យាស្ថានស្រាវជ្រាវ ឈានមុខគេក្នុងការធ្វើនវានុវត្តន៍ដើម្បីផ្ដល់ដំណោះស្រាយឲ្យកសិករលើពិភពលោកជាមួយផលិតផលដែលមានសុវត្ថិភាពមានប្រសិទ្ធភាពខ្ពស់និងមានគុណតម្លៃជានិរន្តរ៍រយៈពេលជាង3ទសវត្សរ៍មុននេះស៊ីចិនតាវៀតណាមបាននាំមកនូវបច្ចេកវិទ្យាផ្នែកវិទ្យាសាស្ត្រដំណាំដែលជឿនលឿនបំផុតជួយដោះស្រាយបញ្ហាជំងឺនិងសត្វល្អិតបំផ្លាញដំណាំជូនកសិករវៀតណាមយ៉ាងមានប្រសិទ្ធភាពស្របតាមតម្រូវការរីកចម្រើនរបស់សង្គម ជួយគាំពារគ្រប់អ្នកពាក់ព័ន្ធក្នុងខ្សែសង្វាក់ផលិតកម្មកសិកម្មថែរក្សាជីវៈចម្រុះនិងបង្កលក្ខណៈងាយស្រួលដល់ការបង្កបង្កើនផល ហើយចូលរួមចំណែកលើកស្ទួយសុខភាពនិងគុណភាពជីវិតនៅប្រទេសវៀតណាមក្នុងមួយឆ្នាំមួយឆ្នាំស៊ីចិនតាវិនិយោគ1.5លានដុល្លារទៅលើការសិក្សាស្រាវជ្រាវ ការពិសោធន៍និងអភិវឌ្ឍផលិតផល ការប្រើបច្ចេកវិទ្យាដែលបានធ្វើនវានុវត្តន៍ថ្មីសមស្របតាមតំបន់អេកូសាសសម្របខ្លួនទៅនឹងការប្រែប្រួលអាកាសធាតុកាត់បន្ថយការបាត់បង់ទិន្នផល ជួយសន្សំសំចៃថ្លៃដើម និងបង្កើនគុណភាពដំណាំ ជារៀងរាល់ឆ្នាំដំណាំប្រហែល10លានហិកតាត្រូវបានផ្ដល់ដំណោះស្រាយដោយស៊ីចិនតា ដំណាំផ្ទៃដី30ម៉ឺនហិកតាដាំស្រូវពោតនិងដំណាំបន្លែបានប្រើគ្រាប់ពូជរបស់ស៊ីចិនតា មនុស្សរាប់លាននាក់ជាមួយនឹងទ្រព្យសម្បត្តិរបស់ពួកគេត្រូវបានការពារពីកត្តាសត្វល្អិតនិងសត្វចង្រៃនាំមុខលើផលិតផលថ្នាំការពារជំនាញលើស្មៅក្នុងទីលានវាយកូនគោលនិងផ្ដល់នូវដំណោះស្រាយប្រសើរបំផុតសម្រាប់កសិករដាំដំណាំផ្កា ស្របតាមបេសកកម្មរបស់យើងដើម្បីលើកកម្ពស់ការអភិវឌ្ឍប្រកបដោយនិរន្តរភាពក្រុមហ៊ុនស៊ីចិនតាខិតខំឥតឈប់ឈរលើគំនិតផ្ដួចផ្ដើមដែលមានប្រសិទ្ធភាពតភ្ជាប់គុណតម្លៃនៃសង្វាក់ផលិតកម្មមានការបដិញ្ញាចិត្តក្នុងការការពារបរិស្ថាននិងធានានូវជីវិតដ៏សម្បូរសប្បាយនិងមានសុខុមាលភាពល្អសម្រាប់សហគមន៍ស៊ីចិនតាវៀតណាមជាមួយក្រុមការងារប្រកបដោយភាពច្នៃប្រឌិតសហការល្អនិងការខិតខំប្រឹងប្រែងបង្កើនគុណតម្លៃដំណាំកសាងអនាគតកសិកម្មវៀតណាមប្រកបដោយនិរន្តរភាពនិងរួមចំណែកដល់ចក្ខុវិស័យនៃការក្លាយជាកសិកម្មឈានមុខគេស៊ីចិនតាវៀតណាមសហការជាមួយក្រុមហ៊ុនអង្គរគ្រីនរួមដំណើរជាមួយកសិករកម្ពុជាកសាងសម្បូររុងរឿងចីរភាព។